สวัสดีบ่าวๆทั้งอ้อគ្នាថ្ងៃនេះនាងខ្ញុំនឹងបង្ហាញបងប្អូនអំពីរបៀបធ្វើជ្រក់ឆៃថាវហើយនេះគឺជាគ្រឿងផ្សំដំបូងគឺយើងត្រូវលាងឆៃថាវឲ្យស្អាតបន្ទាប់មកកាត់ក្បាលនិងកន្ទុយចេញហើយយើងត្រូវកាត់វាជាពីរកំណាត់បន្ទាប់មកកាត់វាជាបួន ឥឡូវនេះគឺយើងត្រូវដាក់អំបិលចំនួន 700 ក្រាម ចំពោះអំបិលគឺយើងត្រូវយកអំបិលគ្រួសហើយយើងចាប់ផ្ដើមច្របល់វាច្របល់រហូតដល់វាមានលក្ខណៈទន់យើងច្របល់បណ្ដើរនិងច្របាច់វាបណ្ដើរយើងត្រូវច្របល់បែបនេះរយៈពេល 1 ម៉ោងម្ដងធ្វើ 4 ទៅ 5 ដងធ្វើរហូតដល់ឆៃថារបស់យើងគឺវាមានរាងទន់បន្ទាប់ពីយើងធ្វើបែបនេះ 4 5 ដងហើយគឺយើងត្រូវទុកវារយៈពេល 10 ម៉ោង ឥឡូវនេះឆៃថាវរបស់យើងគឺទុកគ្រប់រយៈពេល 10 ម៉ោងហើយហើយយើងចាប់ផ្ដើមច្របល់វាហើយយកវាមកច្របាច់ឲ្យអស់ទឹកយើងច្របាច់បណ្ដើរនិងច្របល់បណ្ដើរ ចំពោះការច្របាច់នៅពេលដែលយើងច្របាច់ហើយគឺយើងត្រូវដាក់នៅក្នុងកន្ទន់ដែលមានចោះដើម្បីឲ្យវាស្រក់ទឹកនិងស្ងួតល្អបន្ទាប់មកគឺយើងត្រូវដាក់ដាំទឹកនៅពេលដែលទឹកពុះហើយគឺយើងត្រូវដាក់អំបិលបន្តិចបន្ទាប់មកដាក់ខ្ទឹមសដែលយើងបកហើយចំនួន 200 ក្រាម កូរវាបន្តិចបន្ទាប់មកត្រូវដាក់ម្ទេសចូលនៅពេលដែលយើងដាក់ម្ទេសហើយគឺយើងត្រូវបិទភ្លើងចង្ក្រានភ្លាមកូរវាហើយបន្ទាប់មកគឺលើកឡើងជាការស្រេចនេះគឺជាឆៃថាវដែលយើងទុកវាឲ្យរៀងស្ងួតបន្ទាប់មកគឺយើងត្រូវដាក់ខ្ទឹមសនិងម្ទេសចូល ហើយយើងចាប់ផ្ដើមដាក់ស្ករសចំនួន 1 គីឡូក្រាម បងប្អូនក៏អាចប្រើស្ករត្នោតក៏បានដែរបន្ទាប់មកគឺយើងត្រូវច្របល់វាឲ្យចូលសព្វល្អ នៅពេលដែលវាចូលសព្វហើយគឺយើងត្រូវដាក់ទឹកខ្មេះប៉ោមចំនួន 2 ស្លាបព្រាបាយចំពោះទឹកខ្មេះប៉ោមពេលដែលយើងប្រើទៅវាមិនប៉ះពាល់ដល់សុខភាពយើងទេហើយវាថែមទាំងជំនួយដល់សុខភាពយើងផងដែរបន្ទាប់ពីយើងដាក់ហើយគឺយើងត្រូវច្របល់ ច្របល់រហូតដល់វាចូលជាតិហើយយើងដាក់នៅក្នុងក្រឡដែលស្អាតមួយទុករយៈពេល 2 ថ្ងៃបន្ទាប់ពី 2 ថ្ងៃហើយគឺយើងអាចញ៉ាំបានហើយឥឡូវនេះជ្រក់ឆៃថារបស់យើងគឺបានរួចរាល់ហើយអរគុណសម្រាប់ការតាមដានទស្សនាប្រសិនជាបងប្អូនមានចម្ងល់បងប្អូនក៏អាច comment នៅខាងក្រោមវីដេអូនេះបាននិងកុំភ្លេច like share និង subscribe channel YouTube របស់នាងខ្ញុំផងសូមអរគុណ